បបរគ្រឿងបង្កងអ្នកចុងអ្នកភូមិវិញថ្ងៃហ្នឹងមានធុងក្លិនអីផ្លែចារៀងឈ្ងុយផ្ទះពេញភូមិហ្មងមួយមុខនេះណាអ្នកទាំងអស់គ្នាបើមានពេលអីធ្វើមួយមុខនេះញ៉ាំទៅអត់ខកបំណងតែម្ដងយប់មិញនិយាយពីភ្លៀងអើយភ្លៀងតតែពេលភ្លៀងខ្លាំងអញ្ចឹងទៅនឹកឃើញមួយមុខនេះតែម្ដងអ្នកទាំងអស់គ្នាតោះអញ្ចឹងទៅមើលវិធីធ្វើទាំងអស់គ្នាគ្រឿងផ្សំមានដូចនៅក្នុងវីដេអូហ្នឹងអញ្ចឹងផ្សិតច្បាងយើងយកវាមកហាន់ជាពីរជាពីរប៉ុណ្ណឹងមកណាអ្នកទាំងអស់គ្នារីឯផ្សិតខ្មៅបើយើងហាន់វាជាចំណិតស្ដើងស្ដើងល្មមអញ្ចឹងមកពៅប្រៃយើងហាន់ជាចំណិតស្ដើងល្មមដូចគ្នារីឯយីហឺវិញកាត់វាជាកង់កង់អញ្ចឹងមកងាយស្រួលច្រាំខ្ទឹមសយើងឲ្យម៉ត់មកខ្ទះក្តៅចាក់ប្រេងចូលអំពងខ្ទឹមឲ្យក្រហមតែខ្ទឹមក្រហមយើងចាក់អង្ករចូលឆាហ្មងឆាវា3 4ត្រឡប់ចូលគ្នាអញ្ចឹងចាំយើងចាក់ផ្សិតខ្មៅចូលបង្គាក្រៀមយីហឺជាមួយនឹងឆៃពៅប្រៃត្រីបន្តិចទឹកប្រេងខ្យងស្ករប៊ីចេងកូរចុះកូរឡើង3 4ត្រឡប់ទៀតគឺបានអូនថ្ងៃនេះចុងភៅជះទឹកដៃសាហាវឆាតាំងអង្គណាតែក្លិននឹងឈ្ងុយពេញភូមិហ្មងបន្ទាប់មកចាក់ខ្ទឹមបំពងឆាបកងយើងអ្នកទាំងអស់គ្នាឆាឲ្យវារៀងក្រហមល្មមបានហើយដើម្បីយកជាតិអូនថ្ងៃនេះរៀងក្បាច់ក្បូរបន្តិចដាក់ដាំទឹកហើយបន្ទាប់មកអាទឹកដែលយើងត្រាំផ្សិតខ្មៅនឹងចាក់ចូលដូចគ្នាទឹកយើងពោះដាក់អង្ករដែលឆាហើយមិញនឹងចូលមកបន្ទាប់មកចាំយើងដាក់ជាមួយនឹងទឹកត្រីអំបិលប៊ីចេងស្ករបន្តិចបន្តិចបានហើយចាំយើងចាក់ជាមួយនឹងផ្សិតច្បើងហើយនឹងបកងដែលឆាហើយមុននឹងចូលដូចគ្នាកូរវាមើលអ្នកទាំងអស់គ្នាហើយគ្រាន់តែចាក់អញ្ចឹងក្លិនឈ្ងុយនឹងពេញភូមិមកតំណងគួរឲ្យចង់ញ៉ាំមែនតែមើលតាំងកយើងរៀងឆ្អិនល្មមមកយើងដាក់ជីបន្តិចមកដើម្បីឲ្យក្លិនឈ្ងុយហើយនឹងលួចពណ៌ផងអារឿងបបរនេះមួយបើបានស្ដាយបដោះរៀងច្រើនទៀតថាដឹងតែជាតិហ្មងសម្រាប់អង្គគឺខ្ញុំចូលចិត្តប៉ុណ្ណឹងខ្ញុំអត់ចូលចិត្តវារិចពេកទេដាក់សៀងជីជាមួយនឹងខ្ទឹមបំពងម្រេចហើយអ្វីដែលសំខាន់តួឯករបស់យើងនោះគឺឆាខ្វៃអ្នកទាំងអស់គ្នាឆាខ្វៃត្រូវជាមួយនឹងបបរខ្លាំងមែនតើកុំភ្លេចណាធ្វើញ៉ាំទាំងអស់គ្នា។